សារៈសំខាន់នៃទឹកដូងខ្ចីចំពោះសុខភាពទឹកដូងខ្ចីត្រូវបានគេទទួលស្គាល់ថាជាភេសជ្ជៈធម្មជាតិដ៏ល្អនិងមានអត្ថប្រយោជន៍ជាច្រើនចំពោះសុខភាពដោយសារវាសម្បូរទៅដោយសារធាតុចិញ្ចឹមសំខាន់សំខាន់អត្ថប្រយោជន៍ចម្បងចម្បងរបស់ទឹកដូងខ្ចី1រក្សាតុល្យភាពអេឡិចត្រូលីតនិងផ្ដល់ជាតិទឹកទឹកដូងសម្បូរទៅដោយអេឡិចត្រូលីតធម្មជាតិដូចជាប៉ូតាស្យូមសូឌីយ៉ូមនិងម៉ាញ៉េស្យូមដែលជួយបំពេញជាតិទឹកនិងសារធាតុរ៉ែដែលបាត់បង់ពីការបែកញើសពិសេសក្រោយពេលហាត់ប្រាណឬពេលអាកាសធាតុក្តៅ2គ្រប់គ្រងសម្ពាធឈាមនិងគាំទ្រសុខភាពបេះដូងប៉ូតាស្យូមខ្ពស់ជួយទប់ទល់នឹងឥទ្ធិពលនៃសូឌីយ៉ូមធ្វើឲ្យសរសៃឈាមលីកនិងអាចជួយបញ្ចុះសម្ពាធឈាមខ្ពស់វាក៏គ្មានកូលេស្តេរ៉ុលនិងខ្លាញ់ដែលល្អសម្រាប់បេះដូង3ជួយប្រព័ន្ធរំលាយអាហារទឹកដូងមានជាតិសរសៃតិចតួចនិងម៉ាញ៉េស្យូមដែលអាចសម្រួលដល់ចលនាពោះវៀននិងការពារការទល់លាមក4ជួយក្នុងការសម្រកទម្ងន់វាជាភេសជ្ជៈមានកាឡូរីទាបបើប្រៀបធៀបនឹងភេសជ្ជៈផ្អែមផ្អែមផ្សេងទៀតនិងគ្មានជាតិខ្លាញ់ការផឹកវាជំនួសភេសជ្ជៈមានជាតិស្ករអាចជួយគាំទ្រការសម្រកទម្ងន់5មានសារធាតុប្រឆាំងអុកស៊ីតកម្ម antioxidants សារធាតុទាំងនេះជួយប្រឆាំងនឹងការបំផ្លាញកោសិកាដោយ radical សេរីការពារភាពចាស់និងកាត់បន្ថយការរលាកក្នុងរាងកាយ6គាំទ្រសុខភាពតម្រងនោមទឹកដូងដើរតួជាថ្នាំបញ្ចុះទឹកនោមធម្មជាតិ diuretic ជួយបន្សាបជាតិពុលនិងអាចជួយការពារការកកើតគ្រោះក្នុងតម្រងនោម7ផ្ដល់សំណើមដល់ស្បែកការផ្ដល់ជាតិទឹកពីខាងក្នុងមានសារៈសំខាន់សម្រាប់ស្បែកហើយសារធាតុចិញ្ចឹមក្នុងទឹកដូងក៏ជួយឲ្យស្បែកមានសំណើមភ្លឺថ្លានិងកាត់បន្ថយភាពចាស់ចំណាំដើម្បីទទួលបានអត្ថប្រយោជន៍សុខភាពពេញលេញគួរជ្រើសរើសផឹកទឹកដូងខ្ចីសុទ្ធដែលមិនមានបន្ថែមជាតិស្ករឬសារធាតុថែរក្សា។